ឡងផ្លោងអារបូតមិនអូសហកខំខំទៅហើយហកខំទៅបបប៉ណ្ណណៃនេះផ្លោងចាស់ហើយតែជួយដល់ហើយដាក់លេខណាមានលេខផ្លោងចាស់ហើយផ្លោងចាស់ផ្លោងចាស់ផ្លោងចាស់ចាំងក្រវ៉ាត់ក្រងផ្លូវវត្តក្រងយើងនឹងឡងចាស់ណាអូឡើងចុះនេះសិនយកមិញភ្លៀងខ្លាំងយកមិញភ្លៀងខ្លាំងអាយូលិចផ្លូវហើយដល់ប្លង់ដល់ប្លង់ចាស់គេចាំជាកម្មយ៉ាងរំលែងវារំខានតិចហើយសមាញ់លេងបានបន្តិចភ្លៀងដេញបានត្រី4ថ្ងៃនេះមកបន្ថែមទៀតណាមួយត្រីវាធាត់ធាត់ដែរហើយធំធំដល់ហើយអត់ឃើញមានហើបមាត់ចឹងវិញភ្លៀងប្រយប់មិញខ្លាំងភ្លៀងខ្លាំងពេកតោះតឡើងតឡើងសំរិទ្ធនេះមានមួយទៀតអូមានហើយមានហើយមានហើយហើបឲ្យតាហើបដឹងតែយើងហីណែម៉ាស៊ីននេះអេមត់ដៃបងប្អូនថ្ងៃនេះខ្ញុំមកលេងប្លង់ចាស់ប្លង់ឡើងខ្ញុំលេងម្សិលមិញលេងថាលេង2ម៉ោងលេងបានមកផ្លែតបានត្រី4ហើយវាក៏ភ្លៀងឥឡូវមកសងសឹកអនុយខ្ញុំលេងនុយខ្លីអានុយខ្លីនុយវែងស្នាប់ខ្ញុំប្រើអធៀងតគួនអីគេចូលកាមេរ៉ាតាក់ហ្នឹងហាប់ហើយបងខាងនេះវិញស្រួលហ្នឹងបាទស្រួលណាស់ហាប់ហើយបងដាក់កាមេរ៉ាអត់ម៉ាស
វាអត់ទៅវិញតែនេះមិនដល់ថ្ងៃនេះដាច់ចប់ហ្មងម៉ែអូយសបប៉ែតប៉ែបប៉ែជាមហ្នឹងជាមកន្លែងឆោណាដើម្បីកោកយ៉ាងទេឆ្លោអឹងឆ្លើងឆោនេះកោកហ៎នេះកោកឆោនេះសិនណាចូលរងហើយនោះត្រៃត្រៃហាប់ត្រៃហាប់ហើយឃើញដល់ហ្នឹងអេថ្ងៃនេះមានសពសារពើអាគោជៀមគោជៀមឆ្កែហើយពស់លាប់កែបគោគោសពសារពើហើយហេនៅមួយទៀតឲ្យក្មេងទៀតមិញក្មេងមកគោទៀតឯនឹងមកទេឯនឹងThank you.
ងូតត្រីដេញមកមិនពោះវាមិនខំមកខ្សែនឹងខំនេះចំកែបកែបសោះហាកែបក៏វត្តដែរហាម៉ូលហើយថ្ងៃនេះហោះចូលនៅអត់ខំទៀតហ្នឹងខំណាអឺជាប់ជាប់ផ្លែថ្ងៃទៀតជាប់ហើយជាប់ផ្លែជាប់ជាមួយនឹងសម្រាប់ទៀតហឹមអញបានចោអើយចោះក៏បានមែនណាថាចង់សើមទឹកអឺអាណាងកែបរបូតបាត់របូតមិនអាវត្តឡើងនេះហើយធំហ៎នេះប៉ណ្ណណៃហ៎ឡងផ្លោងអារបូតមិនអូសហកខំខំទៅហើយហកខំទៅបបប៉ណ្ណណៃអាឡតខំThank you.
សុខចិត្តអើខំ